បាទសូមជំរាបសួរដល់បងបងបងអូនទាំងអស់ដែលកំពុងទស្សនាតាមប្រព័ន្ធអ៊ឺ YouTube បាទបាទនៅវេលានេះខ្ញុំបាទតំណាងក្រុមហ៊ុន EBC ក៏លើកប្រធានបတ်មួយទៀតទាក់ទងទៅនឹងសុខភាពដែលជាពិសេសហ្នឹងគឺជំងឺរបស់ស្ត្រីដែលយើងហៅថាធ្លាក់ស បាទធ្លាក់សធ្លាក់សហ្នឹងអូយ៉ាងម៉េចស្ត្រីក៏អាចយល់ឯងប៉ុន្តែអឺក៏សូមធ្វើការពន្យល់ឲ្យបានលម្អិតហើយជាពិសេសហ្នឹងវាបង្ហាញអំពីបញ្ហាសុខភាពបាទដើម្បីឲ្យបងបងប្អូនដឹងបានយល់ដឹងពីរឿងរ៉ាវរបស់ស្ត្រីជាពិសេសជំងឺតែកតងនឹងបញ្ហារបស់ស្ត្រីបាទប៉ុន្តែមុននឹងចូលទៅដល់ប្រតិបត្តិក៏សូមស្វាគមន៍មកកាន់គណៈកម្មាធិការពលឹងសុខភាព ហើយកម្មវិធីពលិសុខភាពឧបត្ថម្ភដោយក្រុមហ៊ុន ABC បាទក្រុមហ៊ុន ABC ជាក្រុមហ៊ុនដែលមានបត់ពិសោធន៍ជាង20ឆ្នាំមានចំណេះដឹងគ្រប់គ្រាន់មានផលិតផលគ្រប់គ្រាន់បាទសម្រាប់បងបងប្អូនទាំងអស់ដែលមានបំណងចង់ចេះចង់ដឹងហើយចង់ដោះស្រាយសុខភាពបាទសូមអញ្ជើញទំនាក់តំណងក៏ដូចជាទស្សនាទីមួយគឺអាចមើលបានតាមរយៈប្រព័ន្ធ YouTube បាទប្រព័ន្ធ YouTube បងប្អូនបងប្អូនអាចចូលទៅមើលអាចវាយពាក្យថា EBC ពលលឺសុខភាពបាទ EBC ហ្នឹងជាភាសាអង់គ្លេសហើយដកឃ្លាបន្តិចទៅបាទជាភាសាខ្មែរវិញពលលឺសុខភាពបាទវាយពាក្យថាពលលឺសុខភាពប៉ណ្ណឹងមាន EBC ពីមុខណាដើម្បីកុំឲ្យច្រឡំព្រោះពលលឺសុខភាពហ្នឹងមានអ្នកធ្វើតាមក្រោយៗច្រើនណាអញ្ចឹងយើងកុំឲ្យច្រឡំដាក់ EBC ដកគ្លៀនបន្តិចទៅពលលឺសុខភាពណាបាទហើយចំណែកភេកបាទភេកហ្នឹងគឺ EBC ពលលឺសុខភាពដែរបាទ EBC ពលលឺសុខភាពដែរភេកណា Facebook Facebook ហ្នឹងគឺមានឈ្មោះខ្ញុំបាទផ្ទាល់គឺ Pang Li Hou បាទ Pang Li Hou បាទ P A N G ជាអក្សរអង់គ្លេសបាទ P A N G ដកគ្លៀទៅ L E H O U V ណ៎បាទហើយចំណែកឯពេចហ្នឹងក៏កប៉ាងលីហូវដែរបាទនៃថា Facebook ក៏នឹងក៏ឈ្មោះហ្នឹងហើយចំណែកពេចក៏ឈ្មោះហ្នឹងដែរបាទនៃពេចមាន2ឯ ABC ពលិសុខភាពផងហើយប៉ាងលីហូវផងពេចមួយទៀតគឺប៉ាងលីហូវ ABC ណ៎វាមាន Time ABC ពីក្រោយមួយទៀតហ្នឹងក៏ពេចដែរបាទអញ្ចឹងពេចហ្នឹងមាន3ណ៎ហើយ Facebook 1ហើយនឹង YouTube 1ណ៎អញ្ចឹងអាចអញ្ជើញចូលមើលដំណាក់ដំណង បាទក្រុមមួយ DBC មានផ្ទះលេខ266ផ្លូវលេខ150នៅក្រៅមន្ទីរពេទ្យលោកសំងចំងាយប្រហែលជា250ម៉ែត្របាទតាក់ទងប្រព័ន្ធទូរគមនាគមន៍ដែលមានលេខ012ឬ015កតុយនឹង98 11 25 98 11 25មកខ្សែទៀត088 ឲ្យ time leak 81ទៀតកតុយគឺ9811 25បាទអញ្ចឹងនេះប្រព័ន្ធដំណាក់ដំណងណាបងបងប្អូនៗយើងចង់បានដំណាក់ដំណងអីគឺចូលទៅតាម Facebook ហ្នឹងเพจហ្នឹងទូរសាពហ្នឹងបាទឥឡូវកុំអោយខាតពេលវេលាខ្ញុំបាទចូលទៅប្រតិបត្តិរបស់យើងដែលនិយាយតកតងទៅនឹងបញ្ហាធ្លាក់សរបស់សត្រីបាទយើងហៅថា female Uh, discharge បាទ female discharge បាទបញ្ហាធ្លាក់សរបស់ស្ត្រីអញ្ចឹងយើងស្វែងយល់បន្តិចទៅព្រោះនេះវាពាក់ព័ន្ធទៅនឹងបញ្ហាសុខភាពផងបាទបានលើកប្រធានបတ်នេះយកមកជម្រាបជូនផ្ដាល់ជាចំណេះដឹងឲ្យបងបងប្អូនទាំងបានជ្រាបណាបាទយើងនិយាយពីធ្លាក់សរបស់ស្ត្រីដែលយើងហៅថា vaginal discharge បាទ vaginal discharge បាទភាសាអង់គ្លេសណាធ្លាក់សជាដំណើរការធម្មជាតិនៅក្នុងស្គាល់ស្គាល់ពាក្យថាធ្លាក់សដែលភាសាអង់គ្លេសហៅថា discharge នឹងបាទធ្លាក់សជាដំណើរការធម្មជាតិដែលបង្ហាញអំពីទឹកហូរចេញវិធ្វាវិសក្នុងមួយថ្ងៃមួយថ្ងៃដើម្បីសម្អាតកោសិកាចាស់ចាស់ណានៅជាប់ទៅនឹងជាងធွေមាសបាទបានបែរន័យថាវាមានកោសិកាចាស់ចាស់ ដែលនៅជាប់ជិងជាំងទ្វាមាសហ្នឹងអញ្ចឹងគឺកោសេចាច់កោកោសេកាចាស់ចាស់ហ្នឹងគឺវាជំរុញចោលណាជំរុញចោលទៅអាហ្នឹងយើងគមែយើងយើងហៅពាក្យអឺភាសាខ្មែរថាធ្លាក់សធ្លាក់សអាហ្នឹងវាជាកោវាជាជាដំណើរការធម្មជាតិណារបស់ស្រ្តីណាបាទជាដំណើរការធម្មជាតិរបស់ស្រ្តីបាទអញ្ចឹងស្ដាប់ឲ្យទាន់ហើយភាសាខ្មែរយើងយើងបកប្រែមកយើងនិយាយថាធ្លាក់សធ្លាក់សហ្នឹង បាទអញ្ចឹងស្ដាប់ឲ្យទៀងហើយស្គាល់ឲ្យច្បាស់ថាជាដំណើរការធម្មជាតិដែលបង្ហាញពីទឹកហូរចេញបាទពីទ្វារមាសក្នុងមួយថ្ងៃថ្ងៃដើម្បីសម្អាតកោសិកាចាស់ចាស់នៅនឹងចង្កៀងទ្វារមាសវាជាលក្ខណៈរបស់រាងកាយដើម្បីសម្អាតនិងរក្សាសុខភាពទ្វារមាសឲ្យមានសុខភាពល្អបាទបានន័យថាការធ្លាក់សហ្នឹងមិនមែនជារឿងអវយវ័យដែល ខុសប្រកបក្តីមិនមែនជារឿងអអ្វីដែលគួរព្រួយបារម្ភបន្តតែនេះយើងនិយាយទូទៅសិនណាអញ្ចឹងបានយើងបាយចែកគ្នាច្បាស់បាទអឺចង់និយាយទូទៅអញ្ចឹងណាបាទវាជាការសម្អាតពីព្រោះបើមិនសម្អាតទេអាកោសកាចាស់ចាស់វានៅអញ្ចឹងកោសកាថ្មីវាកាត់ឡើងឃើញណាហើយហើយវាជាការផ្ដោលសម្ណើមបាទវាជាការផ្ដោលសម្ណើមដើម្បីរក្សាបាទសុខភាពអឺទວຍមាសនឹងរបស់ស្ត្រីបើសិនអត់មាន សំ្នើមទេក so, so, ៏អត់បានដែរវាទៅជារឿងជំងឺវិញណែវាចែកបាទឧទាហរណ៍បើអត់មានវិញប៉ុន្តែអានេះវាជាធម្មជាតិនៅធម្មជាតិបើអត់មានវាទៅជារឿងជំងឺដូចជំងឺស្ងួតទ្វីមិះឯជាដាំលាក់ជំងឺស្ងួតទ្វីមិះនេះគឺចានកើតចំពោះចាស់ចាស់ហើយវាជាបញ្ហាសុខភាពដែរអាហ្នឹងគឺជាធម្មជាតិមួយអញ្ចឹងបានថារឿងធ្លាក់សនេះមិនមែនជារឿងអវ័យដែរ អឺគេហៅថាការខុសប្រកបកដីនោះទេលើកលែងតែបញ្ហាធ្លាក់សមកចំនួនដែលពាក់ពាន់ទៅនឹងជំងឺអញ្ចឹងបានយើងលើកនៅក្នុងនេះដើម្បីបາຍចែកឲ្យបានច្បាស់ឲ្យបងបងប្អូនៗនឹងបានជ្រាបបានយល់ណាអញ្ចឹងស្ដាប់ឲ្យទាន់វាជាលក្ខណៈណារបស់រាងកាយរបស់ស្ត្រីដើម្បីសម្អាតនិងរក្សាសុខភាពទ្វារមីឲ្យមានសុខភាពល្អណាវាព្រោះវាត្រូវតែមានសម្ណើមណាត្រូវតែធ្លាក់សហ្នឹងគឺ គឺជាទូទៅទៅត្រូវតែមានដោយស្វ័យប្រវត្តិជាជាគេហៅថា completely natural process of the female body បាទបាទស្រាប់តែតណាធ្លាក់សមានការខុសគ្នារវាងស្រ្តីម្នាក់ម្នាក់ខ្លះមានរលថ្ងៃខ្លះមានតិចតួចណាអ அட ឹងនឹងគឺជាទូទៅវាត្រូវតែមានមានតិចតួចមានច្រើនអីវាអាស្រ័យទៅលើរាងកាយរបស់ស្រ្តីទេអានឹង ណាស់វាជាអាស្រ័យលើរាងកាយរបស់ស្ត្រីប៉ុន្តែបើធ្លាក់សនោះមានសុខភាពមិនប្រកបក្តីណែណែណែកន្លែងនេះប៉ុន្តែបើធ្លាក់សនោះមានសុខភាពមិនប្រកបក្តីវាអាចបង្ហាញពីបញ្ហាសុខភាពរបស់ស្ត្រីសុខភាពមិនប្រកបក្តីចង់និយាយថាម៉េចណែក្នុងកาลវាមិនជាប្រភេទធ្លាក់សបែបគេហៅថាជំរុះកោសេកាចាស់ដែលនៅជាប់ចិញ្ចាំងទ្វារមាសជាប្រចាំថ្ងៃប្រចាំខែនោះទេណែវាមិនមែនជាអញ្ចឹងទេវាជារឿងមួយផ្សេង ណ៎ដោយបង្កឡើងដោយកតាសុខភាពជាពិសេសតកតងនឹងពពុះមេរោគប៉ាតេរីនឹងតែម្ដងណ៎អញ្ចឹងបានលើកនៅក្នុងចំណុចនេះអឺចែកជូនជាចំណេះដឹងដើម្បីឲ្យបងបងប្អូនបានជ្រាបហើយជាពិសេសឈានតរោការដោះស្រាយប្រសិនបើវាមានបញ្ហាខុសប្រកក្តីណ៎បាទអញ្ចឹងស្ដាប់ឲ្យទាន់ណ៎តម្លាក់សមានការខុសគ្នារវាងស្ត្រីម្នាក់អ្នកខ្លះមានរាល់ថ្ងៃណ៎ខ្លះទៀតមានតិចតួចខ្លះមានច្រើនក៏ប៉ុន្តែ បើមានធ្លាក់សមានសភាពមិនប្រកក្តីអានោះវាអាចជាបញ្ហាបង្កនៅខាងក្នុងមែនទេបាទអញ្ចឹងស្ដាប់ឲ្យទាន់នឹងស្ដាប់ឲ្យទាន់បាទអានេះជាធម្មតាណាជាធម្មតារបស់ស្រីដែលយើងមានបញ្ហាធ្លាក់សអីជាទូទៅហ្នឹងអាហ្នឹងក៏មិនភ័យកំព្រួយបារម្ភណាកែលោបងបងស្រីខ្លះគាត់អត់យល់អីចឹងទៅគាត់មិនដឹងគាត់ស្មានតែមានបញ្ហាអវ័យដែលជារឿងចម្លែកអីចឹងទៅណាអាហ្នឹងគឺ female អឺ watching out this chart ហ្នឹងវាជារឿងធម្មតារបស់ស្ត្រីបាទប៉ុន្តែរឿងភេទដែលយើងត្រូវលើកឥឡូវខ្ញុំបាទចូលទៅក្នុងចំណុចអឺលំអិតណាមួយមួយមានការខុសគ្នាយ៉ាងណាហើយបង្ហាញពីជំងឺបង្ហាញពីបញ្ហាសុខភាពយ៉ាងណាដើម្បីឲ្យបងៗប្អូនៗបានជ្រាបបានយល់ដូចអង្កាលមុនខ្ញុំបាទលើកប្រធានបទតាក់ទងទៅនឹងរឿងពណ៌របស់ទឹកនោម បាទពណ៌របស់ទឹកនោមហ្នឹងទឹកនោមវាយ៉ាងម៉េចយ៉ាងម៉េចហ្នឹងគឺថាគេបានលើកប្រធានបတ်ឥឡូវយើងនិយាយប្រឿងហ្នឹងបរហៈផ្នែកនេះប៉ុន្តែនិយាយពីផ្នែកស្ត្រីហ្នឹងដែរបាទឥឡូវយើងនិយាយពីធ្លាក់សនិយាយពីពណ៌និយាយពីក្លិនណាឲ្យឲ្យបងៗអតិថិជនឲ្យបងៗបងៗបានជ្រាបណាប្រភេទធ្លាក់សណាបើមិនប្រភេទហ្នឹងវាយ៉ាងម៉េចណាប្រភេទធ្លាក់សបានន័យថាមានពណ៌រៀងសណាពណ៌រៀងទឹកដោះគូ ឬ <Ryyly> ក៏ធ <ra> <traum> ្លាក់សហ្នឹងបែបលក្ខណៈពណ៌សឬក៏រៀងទឹកដោះគោរៀង Milky ណា Milky ជាភាសាអង់គ្លេសឬក៏ White បាទអាហ្នឹងគឺគឺប្រភេទធ្លាក់សបែបហ្នឹងហើយរោគសញ្ញាហ្នឹងគឺនឹងក្លិនគឺអត់មានក្លិនខុសប្រក្រតីទេណាអាហ្នឹងបង្ហាញអំពីជំងឺហ្នឹងគឺថាវាអត់មានទេបាទវាអត់មានវាជារឿងធ្លាក់សធម្មតារបស់ស្ត្រីណាអញ្ចឹងពណ៌រៀងទឹកដោះគោ ឬកពសណាហើយវាអត់មានសញ្ញាខុសឈឺចាប់អីតាណាតใดទេហើយក្លិនហ្នឹងក៏វាអត់មានអីជារឿងចម្លែកខុសប្រក្រតីដែរអាហ្នឹងគេហៅថា normal vaginal discharge ណាមានន័យថាបញ្ហាធ្លាក់សអរបស់ស្ត្រីហ្នឹងជារឿងធម្មជាតិដែលដំណើរការរាងកាយរបស់ស្ត្រីជំរុះចាល់កោសិកាដែលនៅជញ្ជាំងទ្វីមិះជាធម្មតាណា អញ្ចឹងនេះកំភៃណាបើសិនមានបញ្ហាចឹងៗយើងកុំបារម្ភកំភៃបាទនៃថាសុខភាពរបស់យើងនៅល្អហើយណាបាទអញ្ចឹងនេះជាចំណុចមួយដែលចង់បញ្ជាក់ជូនបងបងប្អូនឲ្យបានជ្រាបអញ្ចឹងណាកំភៃកំប្រួយណាឥឡូវយើងចូលទៅមើលចំណុចបាទនេះធ្លាក់សពណ៌សមានក្លិនណាប្រភេទធ្លាក់សខាប់ហើយពណ៌សណាធ្លាក់សដែរប៉ិនតែខាប់អាមួយពណ៌សប៉ិនវាមិនមិនមិនខាប់ខ្មឹសទេ អ្នកខាប់ខាប់កម្លាំងថាខាប់ខ្មឺសអ៊ីចឹងហ្នឹងបាទអាមួយខាប់អាមួយថ្លាណែអាខាងដើមមិញហ្នឹងបាទអានេះធ្លាក់សអហ្នឹងពណ៌សវាថ្លាណែអាហ្នឹងពណ៌សឬក៏ពណ៌រាំងតដោះគូតែថ្លាអានេះណែពណ៌សឲ្យខាប់ណែខាប់ឲ្យសបាទខាប់ឲ្យសណែរោគសញ្ញានឹងក្លិននោះគឺបន្ថែមលើនឹងទៀតវាមានរមាស់ណែមានរមាស់ មានក្តៅមានក ርሃ យឬឈឺចាប់នៅក្នុងទ្វាមាសណែអានឹងចំណាំណាបើសិនមើលទៅធ្លាក់សអនឹងវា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 ខាប់ណាឲ្យពណ៌នឹងក៏វាសអដែរតែបើខុសត្រង់ថាវាខាប់ណែឲ្យសញ្ញាបន្ទាប់ដែលបង្ហាញនឹងណាគឺថារមាស់ក្តៅក ርሃ យឈឺចាប់នៅក្នុងទ្វាមាសហ្នឹងណាឈឺចាប់ពេលបត់ជើងតូចពេលនោម ណពេលនោមជ er, ាចាប់ឬក៏ពេលរួមភេទណពេលរួមភេទឬក៏រួមភេទហើយហ្នឹងក៏ជាចាប់ណអោមជាមួយស្នាមកន្ទួលកំហោមហើមនៅជុំវិញអឺពែប៉ុនតំណឹងប្រដាប់ភេទរបស់ស្ត្រីហ្នឹងទ្វារមាសហ្នឹងណអឺហើយធ្លាក់សរហ្នឹងក៏អាចនឹងបង្ហាញពីក្លិនមិនប្រកបក្តីដែរឃើញទេអញ្ចឹងបើសិនសញ្ញាអញ្ចឹងៗអ បើសិនសញ្ញាអញ្ចឹងអាហ្នឹងមិនមែនជាការធ្លាក់សໍធម្មតារបស់ស្ត្រីទេណាអាហ្នឹងបងបងប្អូនស្ត្រីត្រូវយល់ហ្នឹងបើសិនក្នុងករណីអញ្ចឹងយើងដឹងហ่ะដឹងថាមិនមែនជាបញ្ហារបស់ស្ត្រីទេអញ្ចឹងគឺត្រូវរੋមតិយោបាយដោះស្រេចដោះស្រាយចេញឲ្យហើយគុំទុកទុកទៅវាកាន់តែធ្ងន់គេណាជួនកាលវាអាចនឹងមានការក្តៅកំហាយរបស់អីហ្នឹងវាតិចតិចទេដំបូងប៉ុន្តែដល់ពេលយូរទៅវាខ្លាំងទៅខ្លាំងទៅព្រោះអាចជំងឺវាជាតិមុកអញ្ចឹងណា អញ្ចឹងបានថាការធ្លាក់សអខ្លះជួនកាលវាខាប់ហើយធ្លាក់សតែវាអត់តមានបញ្ហាអីជាធំដុំឯងដោយសារតែអីដោយសារការរលាកហ្នឹងវាតតិទុយណាប៉ណ្ណោះដកទុកយូរទៅវាអមជាមួយនឹងបញ្ហាដូចជារមាស់ក្តៅកំហាយណាឈឺចាប់ណានៅក្នុងទ្វារមាសជាពិសេសបាត់ជើងតូចហ្នឹងឬក៏ពេលរួមភេទហ្នឹងអាហ្នឹងក៏មានការឈឺចាប់អមជាមួយពេលខ្លះវាហើមវាមានទទូលអីជាដាំលាក់ទៀតណាអញ្ចឹងអានេះវាជារឿងខុសប្រក្រតីហើយ ហើយអ្វីដែលសំខាន់អានេះវាបង្ហាញពីជំងឺជំងឺនឹងជំងឺអីជំងឺរលាកបាទរលាកទ ুই មាសហ្នឹងណាអមដោយរលាកទ ুই មាសមាសហ្នឹងជាពិសេសគឺបង្កឡើងដោយពពុះមេរោគផ្សិតណាដែលហៅថា yeast infection vaginal yeast infection វាមានមេរោគនៅក្នុងហ្នឹងបាទមេរោគផ្សិតហ្នឹងគេណាបាទអញ្ចឹងនេះជារឿងមួយដែលយើងមិនទៅនៅយូរទេត្រូវទៅដោះស្រាយបន្តណា បាទអើអាចអញ្ជើញទំនាក់ទំនងមកដោះស្រាយចេញទៅបើសិនសញ្ញាអញ្ចេះអញ្ចេះអានឹងយើងកុំទុកយូរទុកយូរមិនបានណាវាអាចទៅជាបញ្ហាទុំដុំពួកមេរោគហ្នឹងឯងដែលវាទៅបង្កឲ្យងាប់កោសិកាដែលនៅជញ្ជាំងនឹងដូចគ្នាអញ្ចឹងណាវាពពួកប៉ាតេរីមេរោគហ្នឹងវាទៅវាទៅធ្វើឲ្យរលាកដែលរលាកទៅងាប់អាអាកោសិកាហ្នឹងអឺអានេះខ្ញុំខ្ញុំធ្វើការពន្យល់កន្លែងនេះបន្តិច ដើម្បីឲ្យបានជ្រាបយើងមើលរូបឃើញទេណាអញ្ចឹងផ្នែកគេហៅថាប្រព័ន្ធបន្តពូជរបស់ស្ត្រីហ្នឹងយើងត្រូវដឹងដឹងដឹងពីស្ថានភាពហ្នឹងឲ្យបានច្បាស់ដែរវាចែកបើចែកនៅផ្នែកខាងមុខយើងនិយាយទាំងអស់ហ្នឹងណាយើងហៅថាប្រព័ន្ធបន្តពូជរបស់ស្ត្រីប៉ុន្តែវាផ្នែកពីក្រៅទៅមុខណាអតិស័យផ្នែកពីក្រៅទៅក្នុង ណ៎ផ្នែកពីក្រៅទៅខាងក្នុងហ្នឹងគឺមានន័យថាហ្នឹងគេហៅថាវ៉ាចៃណាណ៎ឬក៏ខ្មាយហត្ថទ្វាមាសហ្នឹងណ៎ហើយបន្ទាប់ពីហ្នឹងមកវាមានមាត់ស្បូនបន្ទាប់ពីមាត់ស្បូនមកបានទួស្បូនណ៎អញ្ចឹងវាវាបីដំណាក់កាលណ៎អញ្ចឹងផ្នែកខាងមុខនេះណ៎ដែលយើងហៅថាអឺទ្វាមាសណ៎ហើយបន្ទាប់ពីហ្នឹងតទៅអឺវាមានមាត់ស្បូនហើយបន្ទាប់ពីមាត់ស្បូនមកបានទៅទួស្បូន គេវិញមានដំណាក់កាលវាអញ្ចឹងហ្នឹងការរលាកហ្នឹងរលាកនៅផ្នែកខាងមុខហ្នឹងឯងប៉ុន្តែបើសិនក្នុងករណីអឺយើងអត់ដឹងក៏ក៏ដូចជាក៏អត់បានដោះស្រាយទេជុងកាលមេរុកមួយប៉ាតរីហ្នឹងវាជ្រៀតចូលចិញ្ញពីកន្លែងទ្វារមាសហ្នឹងនៅពេលវាមានចំនួនច្រើនពេកបាទមេរុកហ្នឹងវាអាចជ្រៀតចូលទៅកាន់ຫມត់ស្បូនហើយវាទៅរលាកຫມត់ស្បូនណ៎ហើយវាអាចជ្រៀតចូលចិញ្ញពីហ្នឹងចូលទៅក្នុងក្នុងស្បូនទៀតក៏មានដែរគេទេ ណ៎អញ្ចឹងអញ្ចឹងបានថាឲ្យដឹងណាឲ្យដឹងពីស្ថានភាពរបស់ស្រ្តីហ្នឹងយ៉ាងណាហើយដើម្បីដើម្បីឈានទៅរកការដោះស្រាយឲ្យទាន់ពេលវេលាប្រសិនបើយើងមានបញ្ហាសុខភាពហ្នឹងឃើញទេអញ្ចឹងហើយបាននៅក្នុងចំណុចនេះរលាកហ្នឹងរលាកដោយមេរោគសັດប៉ះរលាកហ្នឹងផ្នែកខាងក្រៅទេវាអត់ចូលទៅដល់ក្នុងទេបាទផ្នែកខាងក្រៅផ្នែកខាងក្រៅមិនមែននៅខាងក្រៅនេះទេណាគំច្រឡំនៅខាងក្រៅខាងក្រៅធ្វើមិនមែនទេនៅ នៅក្រៅខ្ញុំចង់និយាយថាពីចំណុចខាងក្រៅចូលទៅដល់ចំណុចខាងក្នុងនៅក្នុងមុខមាត់ស្បូនហ្នឹងណាបាទអាហ្នឹងរលាកកឡៃហ្នឹងរលាកកឡៃហ្នឹងបើតែបើសិនមេរោគនឹងវាមានច្រើនវាអាចជ្រៀតចូលទៅមាត់ស្បូនហ្នឹងហើយចេញពីមាត់ស្បូនចូលទៅក្នុងស្បូនទៀតណែអញ្ចឹងបើសិនយើងដោះស្រាយអត់ទាន់ទេយើងព្យាបាលអត់ទាន់ទេវាចេះតែបង្កបញ្ហាតទៅទៀតណាអាហ្នឹងខ្ញុំចង់បញ្យល់ឲ្យបានជ្រាបអញ្ចឹងបងបងប្អូនបងស្រីហើយអធិស្ស្រ័យផងព្រោះត្រូវការបញ្យល់ឲ្យច្បាស់ เออមានការលឺលួសខ្វះខាតសូមខន្តីអភ័យទោសអីផងថ្ងៃជួនកាលនិយាយទៅធម្មតាបើយើងមិនពយល់បើយើងមិននិយាយឲ្យច្បាស់ការយល់ក៏វាមិនច្បាស់ណែចង់និយាយអញ្ចឹងណាបាទអញ្ចឹងឥឡូវយើងដឹងហើយណាអឺបញ្ហាមួយហ្នឹងបើសិនក្នុងករណីវាអញ្ចឹងអាហ្នឹងគួរតែគួរអីមិននិយាយពាក្យគួរនិយាយថាត្រូវតែដោះស្រាយណាវាមិនមែនជារឿងធ្លាក់សអធម្មតាទេបើសិនអញ្ចឹងណាមួយទៀតបាទអធិស្ឋាន បាទប kind of <so ្រភេទធ្លាក់សអមួយទៀតគឺវាមានណាស់មានមានពណ៌សពណ៌លឿងឬប្រភេទណែវាមានអាចមានសខ្លះទៅមានលឿងខ្លះទៅមានប្រភេទខ្លះទៅវាលាយគ្នាអញ្ចឹងបាទវាអាចលាយគ្នាអញ្ចឹងណាហើយរុកសញ្ញានឹងក្លិនហើយបើនិយាយពីក្លិនវិញឆ្អាបបាទក្លិនឆ្អាបរមាស់ហើមណែអានឹងអានឹងក្លិនក៏យើងដឹងសញ្ញាដែរណារុកសញ្ញានឹង គឺរបោះហើមហើយក្លិនហ្នឹងគឺអត់ល្អទេក្លិនស្អាតណាបាទអានេះជាបញ្ហាមួយទៀតគឺមានជំងឺរលាកទ្វារមាសដែរបង្កឡើងដោយបាក់តេរីច្រើនលឹះកម្រិតបានន័យថាបាក់តេរីវាច្រើនណាធ្វើឲ្យមិនប្រកក្តីដល់ទ្វារមាសស្ត្រីក្នុងវ័យមានកូនភ័យច្រើនកើតនៅបញ្ហានេះប៉ុន្តែក៏អាចប៉ះពាល់ទៅដល់ស្ត្រីគ្រប់វ័យដែរអាហ្នឹងយើងហៅថា bacterial vaginosis ណា bacterial vaginosis មានន័យថា ជាជំងឺរលាកទ្វារមាសរបស់ស្ត្រីបង្កឡើងដោយប៉ាតរីច្រើនពេកនេះអានឹងចឹងដែរនៅក្នុងមិញប្រហែលហ្នឹងគ្នាការរលាកនេះវាមានរឿងច្រើនណាស់មិនមែនមិនមែនប៉ាតរីហ្នឹងសំបីតប៉ាតរីហ្នឹងបើយើងវិភាគទៅលម្អិតខកខ ोक គ្នាទៀតបាទខកខ ोक គ្នាទៀតនៅវាមានប៉ណ្ណានេះគឺជាប៉ាតរីដែលមាននៅក្នុងប្រព័ន្ធបន្តពូជរបស់ស្ត្រីហ្នឹងគឺតែងតែមានអ្នកណាក៏មានដែរ គប្បីគ្នះប៉ណ្ណិកុំអោយវាច្រើនតែកាលណាច្រើនវាបង្កការលាកណេះបង្កការលាកណេះអញ្ចឹងហើយបានយើងត្រូវអនាម័យអីសពបែបยางណេះលាងអីសពបែបยางកុំអោយវាមានចំនួនច្រើនណេះអានឹងវាជាធម្មជាតិវាត្រូវតែមានហើយពពួកប៉ាតេរីណេះនៅក្នុងទ្វាមីរបស់ស្ត្រីហ្នឹងគឺមានដោយស្ way ប្រវត្តិតែកុំអោយវាច្រើនពេកអានឹងជាប៉ាតេរីធម្មតាចង់និយាយប៉ាតេរីធម្មតាកាលណាវាមានចំនួនច្រើនពេកវាធ្វើមិនអោយទល់លរយៈភាពអានឹងវាចាប់ដើមមានបញ្ហាសុខភាពបាទ អញ្ចឹងវាទៅជាមានធ្លាក់សពណ៌សពណ៌លឿងពណ៌ប្រផេះអីចឹងទៅហើយក្លិនហ្នឹងគឺថាស្អាបរមាស់ហើមអីចឹងទៅណាបាទអាហ្នឹងគឺគឺជាជំងឺរបស់ស្រ្តីដែលត្រូវតែមានក្រុមតែគ្នាណានៅក្នុងវ័យណាមួយជាពិសេសក្នុងវ័យមានកូនហ្នឹងច្រើនតែកើតមានហើយនៅក្នុងវ័យគេហៅថាវ័យចាប់ពិមានកូនទៅហ្នឹងណានៅពេលរាងកាយយើងហ្នឹងគឺមិនប្រកបក្តីរាងកាយធ្លាក់ចុះរាងកាយហ្នឹងចាប់ដើមតុនខ្សោយប៉ាតរីហ្នឹងវាមានចំនួនច្រើនចាប់ដើមបង្កបញ្ហា បាទបើផ្នែកនេះវិញវាអាចនឹងបាក់តេរីចូលទៅផ្នែកខាងពីក្រៅទៅនេះណាហ្នឹងអាចបាក់តេរីចូលពីក្រៅទៅបាក់តេរីផ្សិតណាបាក់តេរីមេរូបផ្សិតដោយឆ្លងអាហ្នឹងក៏វាអាចចូលទៅក្នុងតែកតងជំងឺកាមរោគអីដែរជំងឺកោណាបាទអញ្ចឹងអញ្ចឹងក្នុងប្រភេទមួយនេះបើសិនមានលក្ខណៈសញ្ញាអញ្ចឹងអាហ្នឹងគេហៅថា bacterial vaginosis ណាជំងឺរលាក ទွေးមាសដោយសារតែពពោះបាទារីនឹងវាច្រើនហួសកម្រិតពេកណែលើសពេកហើយមូលហេតុអីបានអ៊ីចឹងមកពីរាងកាយរបស់យើងវាធ្លាក់ចុះណែហើយមួយទៀតការអនាម័យអីៗនឹងក៏វាមិនបានដាត់ដាល់អ៊ីចឹងទៅណែអ៊ីចឹងអានេះជាជំងឺមួយទៀតណែអាហ្នឹងគឺគេហៅថាបាទារីច្រើនបាទបាទារីច្រើនណែបង្កឲ្យមានបញ្ហាធ្លាក់សរមានពណ៌សពណ៌លឿងឬប្រផេះបាទហ្នឹងមួយទៀតមួយទៀតគឺប្រភេទធ្លាក់សរដែរមានពណ៌លឿង ហ <test> ើយទៅពណ៌ខៀវក៏មានម so, like right ានលឿងឬក៏ខៀវណែណែអានេះអានេះអានេះជាបញ្ហាហើយវាខាប់បើដុំស្អាតណែវាវាពណ៌លឿងលឿងរៀងខាប់ទៀតណែលឿងរៀងខាប់ហើយពណ៌ខៀវនឹងក៏រៀងខាប់ដែរមិនរបៀបទឹករៀងរៀងទឹកស្ដើងស្ដើងឯទឹករៀងខាប់ណែអានេះបញ្ហាអានេះបញ្ហាណែហើយអ្វីដែលសំខាន់ទៀតរោគសញ្ញាហើយនឹងក្លិនគឺថាក្លិនក្លិន តទួលយត់បានបាទក្លិននេះគឺក្លិនស្អុយនិយាយចាំថាក្លិនអក្រក់នៅក្លិនអក្រក់អញ្ចឹងយើងមើលខ្លួនយើងយើងដឹងណាយើងដឹងហ្នឹងផ្នែកស្រីណាបើមិនក្នុងករណីមានក្លិនខុសប្រកដីណាអានេះគឺមិនល្អទេណាមិនល្អទេបើនិយាយថាមិនបើនិយាយថាវាមានបញ្ហាជំងឺរលាកណាដោយពពោះប៉ារសឹកដែលឆ្លងតាមការរួមភេទណាអាហ្នឹងវាអាចមនុស្សប្រុសក៏មានមនុស្សស្រីក៏មានណាបង្កឲ្យធ្លាក់ស ណ right? like ៎ប ò លឿងឬប្រភេទក្លិនអក្រក់រមាស់ឈឺចាប់กระหายពេលនោមដែលយើងហៅថា Trichomoniasis ណ៎ Trichomoniasis ជាប្រភេទជំងឺរលាកទ្វារមាសដែលបង្កឡើងដោយប៉ារាស៊ីតមិនមែនជាបាក់តេរីទេវាជាប៉ារាស៊ីតទៅវិញគេណាវាមានច្រើនយ៉ាងអញ្ចឹងហារឿងធ្លាក់សអហ្នឹងហើយអានេះវាមានបញ្ហាណ៎ផ្នែកស្ត្រីអាហ្នឹងគឺឆ្លងពីមនុស្សប្រុសមនុស្សស្រីនឹងតគ្នាអញ្ចឹងទៅ បាទហើយបកកបញ្ហាលាកឈ្មោះចាប់អីបើនិយាយពីបញ្ហាជិះចាប់វាអត់មានលក្ខណៈខុសគ្នាអីណាស់ណាទេវាជិះដូចតែគ្នាអាស្រ័យលើកម្រិតរលាកធួនធ្ងោឬក៏ស្រាលណាដូចតែគ្នាហ្នឹងប៉ុន្តែបើពែប៉ុនទៅនឹងខ្លិនហើយនឹងការធ្លាក់សវ៉ាអាចខុសគ្នាបើសិនតាក់តងធ្លាក់សនេះរៀងពណ៌ពណ៌លឿងហើយពណ៌ខៀវអានេះបញ្ហាជាជំងឺមួយគេហៅថា អឺទ្រីកូម៉ូណៃស៊ីសណាទ្រីកូម៉ូណៃស៊ីនឹងជាជំងឺរលាកទ្វាមាសរបស់ស្ត្រីបង្កឡើងដោយពពួកប៉ារាសិតណាហើយពពួកប៉ារាសិតនេះជាមេរោគមួយដែលបង្កការរលាកប្រហែលនឹងបាក់តេរីចឹងដូចនេះគ្រាន់តែតែបៃចែកគ្នាវាជាប៉ារាសិតហ្នឹងណាបាទអញ្ចឹងបងៗប្អូនៗអាចជ្រាបណាហើយអានេះវាជាជំងឺមួយដែលត្រូវទុកយើងខ្លាំងបើមិនក្នុងករណីអឺអឺទុកយូរទៅវាកាន់តែធ្ងន់ទៅធ្ងន់ទៅណាអញ្ចឹងគឺយើងត្រូវមកដោះស្រាយចេញ ណេះបដោះស្រ াই ណេះកុំទុកយូរបើទុកយូរវាបញ្ហាឯណាមួយវានៅយូរមិនបានទេព្រោះព្រោះវាត្រូវរលាកអីជាប់រហូតណាហ្នឹងអត់បានទេអាហ្នឹងត្រូវវាយពពោះអង់ទីប៊ីយទិកអីខ្លាំងបាទដើម្បីផ្សះដើម្បីសំឡាប់ពពោះមេរោគប្រកការលាកហ្នឹងបាទអញ្ចឹងនឹងស្ដាប់ឲ្យទាន់ណាបើសិនបងបងប្អូនមានបញ្ហាអញ្ចឹងអាហ្នឹងគឺមករត់ដំណោះស្រ័យចេញណេះត្រីកូម៉ូណៃស៊ីសហ្នឹងគឺជាប្រភេទជំងឺរលាកអញ្ចឹងណាបាទហើយយើងមើលសញ្ញាវាទៅដឹងហ่ะបាទ បាទមួយទៀតអញ្ចឹងយើងឃើញច្រើនណាធ្លាក់សឃើញច្រើននេះឃើញមានរបៀបច្រើននេះណាយើងត្រូវដឹងខ្លួនយើងថាខ្លួនយើងកើតនឹងវាប្រភេទយ៉ាងម៉េចហើយវាអាចទៅសញ្ញាយ៉ាងម៉េចបាទប្រភេទមួយទៀតទូធ្លាក់សដែរពណ៌ថ្នោតឬមានឈាមណែអានេះក៏ជាបញ្ហាបាទនេះក៏ជាបញ្ហាប៉ណ្ណេះវាអមបញ្ហាផ្សេងទៀតដែលយើងត្រូវដឹងឲ្យច្បាស់វាមានពណ៌ថ្នោតឬក៏មានឈាមមកជាមួយណែ បាទរោគសញ្ញានឹងខ្លឹងនឹងគឺថាឈឺអានេះអានេះឈឺកលៀនបាទឈឺឈឺកលៀនឈឺចង្កេះនិយាយទៅគឺវាចាក់ដោតទៅដល់ខាងក្រោយហើយឈឺចន្លោះកលៀននឹងណាឈឺនៅនឹងខាងមុខដូចគ្នាណាឈឺចង្កេះមានឈាមហើយមានឈាមទៀតតាមទួរមេះនឹងមានហូរឈាមតិចតិចមកទៀតហើយមូលហេតុដែរដល់ហូរឈាមមកអឺវាវារលាកខ្លាំងអាហ្នឹងរលាកខ្លាំងរលាកខ្លាំងវាវាធ្វើឲ្យដាច់ទៅសៃឈាម នៅក្នុងទ្វារមានហ្នឹងអាចបង្កបញ្ហាណាប៉ុន្តែក៏ពេលខ្លះទៀតដោយសារវាពាក់ពាន់នឹងបញ្ហារដូវទៀតណែអាហ្នឹងក៏មានដែរអញ្ចឹងបានយើងត្រូវសិក្សាសង្កេតអីបន្តទៀតហើយព័ត៌មានឲ្យកាន់តែលម្អិតជាងហ្នឹងទៀតបាទបញ្ហាជំងឺហ្នឹងមានជំងឺបញ្ហារដូវមិនទៀងទាត់ឬក៏អាចមានបញ្ហារលាកស្បូនដោយមេរោគជ្រៀតចូលទៅក្នុងស្បូនបង្កបញ្ហាខ្លាំងណែអាហ្នឹងអាចយ៉ាងមួយគឺអាចតាក់តងទៅនឹងបញ្ហារដូវ ប៉ុន្តែមួយទៀតបើសិនក្នុងករណីវាមានក្តៅមានកាហាយមានឈឺអានេះមិនមែនរឿងរដៅទេមែនរឿងរដៅមិនទៀងទេព្រោះធម្មតាកាលណាមានធ្លាក់ឈាមមកក៏វាមានរដៅដែរក៏ប៉ុន្តែបើសិនក្នុងអមជាមួយនឹងបញ្ហាដូចជាថារលាកក្តៅកាហាយបាទខ្លាំងហើយមានឈាមហូរមកអានឹងអត់សូវស្រួលទេបាននិយាយថាម៉េចបាននិយាយថាវាមានបញ្ហាផ្នែកខាងក្នុងនឹងខ្លាំងខ្លាំងខ្លាំងយ៉ាងម៉េចបាននិយាយថារលាកធ្ងន់ បាទលោកលេខធ្ងន់ដល់អញ្ចឹងវាដាច់តសៃឈាមវាអាចហូរមកណែហើយហ្នឹងវាបង្កឡើងដោយអីជួនកាលវាបង្កឡើងដោយពពុះមេរោគប៉ bridge, ាធារីដែលជ្រៀតចូលដែលជ្រៀតចូលដល់ទីជ្រៅទៅដល់ស្បូនណោះបាទអញ្ចឹងហើយបានការឈឺហ្នឹងវាមិនឈឺធម្មតាទេវាមិនឈឺនៅកំហៃនៅខាងមុខហ្នឹងទេវាចាក់រហូតទៅដល់ចង្កេះខាងក្រោយណែហើយពីកលៀនទៅនិយាយទៅឈឺមកមកប៉ាលហ្នឹងទៅហើយទាំងអស់ណែអាហ្នឹងអញ្ចឹងអញ្ចឹងបានថាបងបងបងអូនគួរតែយល់ណែ បាទគួរតែយល់ហើយជាពិសេសហ្នឹងមានបញ្ហាធ្លាក់សអហ្នឹងវាលេីឡំជាមួយឈាមមកវាមានពរៀងធណោតហ្នឹងណាអញ្ចឹងយើងគួរយល់ច្បាស់ដូចជាស្អីពេលខ្លះវាមកពីផ្នែកខាងមុខនេះណាដូចខ្ញុំបានលើកឡើងអញ្ចឹងនេះផ្នែកខាងប៉ាតេរីវិជ្រាតចូលបាទអឺអាអាមេរូបសិតមេរូបអីហ្នឹងវានៅក្នុងក្រៅដំបូងណា បានដល់ពេលយើងអត់អាចព្យាបាលវាអស់បាទអញ្ចឹងពេលខ្លះវាឈ្លៀតចូលទៅដល់ជំរៅណាបានន័យថាវាឈ្លៀតចេញពីទ្វារមាសចូលទៅកាន់មាត់ស្បូនចេញពីមាត់ស្បូនចូលទៅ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 ទួស្បូនខាងក្នុងនោះហើយវាទៅបកកោការរលាកនោះនេះអាចចំណុចនឹងវាច្រើនតែបកប្រកបញ្ហាផ្នែកផ្នែកខាងក្រៅនេះបាទចើអញ្ចឹងណាស់អានឹងអានឹងបើចង់បកយល់ជូនបងបងប្អូនបានជ្រាបអញ្ចឹងណាវាមិនមែននៅ នៅខាងមុខឯណាណាមេរោគនឹងវាជ្រៀតចូលទៅពីពពួកបាក់តេរីឬក៏ពពួកមេរោគផ្សេងៗហ្នឹងបាទជ្រៀតចូលតែជ្រៀតចូលទៅវាចូលទៅកាន់ទួស្បូនហើយតែកាន់តែចូលទៅកាន់ទួស្បូនអាការបកកោការរលាកនឹងធ្ងន់ធ្ងរហើយជាពិសេសវាឈឺណាឈឺសញ្ញាវាអញ្ចឹងអាហ្នឹងវាឈឺកលៀនហ្នឹងណាកលៀនហ្នឹងហើយនឹងរហូតទៅដល់ផ្នែកខាងក្រៅបាទអាហ្នឹងវាជាបញ្ហារបស់ស្ត្រីណាអញ្ចឹងបានពេលខ្លះ ជំងឺនេះពេលខ្លះយើងមានការច្រឡំគ្នារវាងរលាកប្លោកនោមរលាកអីច្រើនណាបាទរលាកច្រើនតែអញ្ចឹងបានទៅតាមដានសាច់រឿងហ្នឹងជួនកាលវាមិនជាជំងឺរលាកប្លោកនោមវាទៅជាជំងឺរលាកស្បូននៅផ្នែកខាងក្រោមឯនោះក៏មានដែរណាអាហ្នឹងអាហ្នឹងជាទូទៅយើងគួរតែមានការសិក្សាស្រាវជ្រាវឲ្យបានហើយជាពិសេសធ្វើការវិនិច្ឆ័យឲ្យបានស៊ីជម្រៅណាត ᅢ តងទៅនឹងបញ្ហាហ្នឹងអញ្ចឹងស្ដាប់ឲ្យទៀងណា តម្លាក់សពតណោតមានមានលេឝឈាមណាហើយរោគសញ្ញាហ្នឹងឈឺកលៀនឈឺចង្កេះមានហូរឈាមតាមទ្វាមាសណាបញ្ហាជំងឺនេះអាចបញ្ហារដូវមិនទៀងជួនកាលរដូវវាមិនទៀងវាអាចមកមួយសាកទៀតប៉ិនបើរដូវវាមិនឈឺទេតែនេះវាឈឺហើយវាឈឺមានបញ្ហាណាឬក៏អាចមានបញ្ហារលាកស្បូនដោយពពោះមេរោគបាតេរីបានជ្រៀតចូលទៅក្នុងស្បូនបង្កបញ្ហាខ្លាំងណាបាទនឹងយើងអាច យល់ណាយើងអាចយល់បាទធ្លាក់សអមួយទៀតប្រភេទធ្លាក់សពណ៌លឿងខាប់ឬក៏រាងខៀវណាពណ៌លឿងខាប់ឬក៏រាងខៀវនេះអានេះជាសញ្ញាមួយឲ្យឈឺកាហៃពេលនោមឈឺចង្កេះណាអាឈឺកាហៃពេលនោមឈឺចង្កេះហ្នឹងគឺថាសង្ឃវហៈវហលគ្រាណាអឺតកតងនៅបញ្ហាស្រ្តីហ្នឹងហើយបញ្ហាជំងឺហ្នឹងជំងឺយ៉ាងម៉េចអានេះច្រើនតែមានពពោះមេរោគមួយដែលខ្មែរយើងហៅថាមេរោគ ប្រមេះណាមានគេថាកើតប្រមេះកើតស្វាយកើតប្រមេះស្វាយប្រមេះហ្នឹងវាមានបរិហាបែបគ្នាដែរដោយសារមេរូបហ្នឹងវាខុសៗគ្នាអញ្ចឹងតេកតងជំងឺនេះគេហៅថាជំងឺប្រមេះណាខ្មែរយើងគេហៅប្រមេះទឹកបាយប្រមេះស្អីអញ្ចឹងណាបាទមកពីអីមកពីវាទៅបង្កការរលាកហើយងាប់អកោសិកានៅចង្ជឹងទ្វាមាសរបស់ស្រ្តីក៏ដូចជាផ្នែកខាងបរោះក៏អញ្ចឹងដែរណាហើយវាហូអាអាទឹកបសបលឿង រៀងខៀវនឹងមកអញ្ចឹងបើសិនសញ្ញាវារៀងពក់លឿងមិនប៉សអទេណាពណ៌ពណ៌លឿងហើយនឹងពណ៌ខៀវហ្នឹងអានឹងវាជាកាមរុកហើយហើយរោគហ្នឹងច្រើនតែប្រមេះណាអានឹងអានឹងចង់ចង់បញ្ជាក់ជូនបងបងប្អូនអញ្ចឹងណាអញ្ចឹងវាមានច្រើនសន្តានអញ្ចឹងហ៎ឃើញទេវា copy អាបញ្ហាធ្លាក់សធម្មតាបញ្ហាធ្លាក់សធម្មតាអានឹងជារឿងរបស់ស្ត្រីធម្មតានេះមិនមែនជារឿងធម្មតាទេរឿងបកកល់ឡើងដោយពពុះមេរោគបាក់តេរី ណ៎អញ្ចឹងបងបងប្អូនៗទាំងអស់គួរតែសិក្សាស្វែងយល់ហើយជាពិសេសរោគវិធានការដោះស្រាយណ៎រោគវិធានការដោះស្រាយកុំទុកយូរទុកយូរបញ្ហាហើយកាន់តែធ្ងន់ទៅធ្ងន់ទៅណ៎អញ្ចឹងខ្ញុំបាទលើកប្រធានបទនេះយកមកជម្រាបជូនអឺខ្លីៗត្រួសៗដើម្បីឲ្យបងបងប្អូនៗនឹងបានជ្រាបណ៎បានយល់ណ៎ហើយជាពិសេសហ្នឹងគឺថាបើសិនមានលក្ខណៈខុសប្រក្រតី អឺដោយបានលើកឡើងនេះអានឹងគឺថាមកមកដោះស្រាយបន្តណ៎កំតទុកទុកបាននេះទុកមានបញ្ហាណ៎អញ្ចឹងយើងសង្កេតឃើញថាសរុបរួមមកបាទបញ្ហាធ្លាក់សនេះបើសិនក្នុងករណីជារឿងធម្មតារបស់ស្ត្រីដូចយើងឃើញចំណុចទី1មិញអញ្ចឹងហ่ะមានន័យថាធ្លាក់នឹងពោអសរៀងដោយទឹកដោះគោអត់មានក្លិនអីទេណ៎ ក៏อาจមានការជិះចាប់អីដែរណាអញ្ចឹងវាជារឿងធម្មតាទេអានឹងកុំភ័យកុំភ័យកុំព្រួយកុំបារម្ភប៉ុន្តែបើសិនក្នុងករណីធ្លាក់សនោះវាមានលក្ខណៈពណ៌មិនប្រកដីវាមានលក្ខណៈខាប់ពណ៌អាចលឿងអាចខៀវអាចប្រផេះអាចធ្នូតគេណាបើសិនលក្ខណៈអញ្ចឹងហើយអមជាមួយនឹងការជិះចាប់ណាពេលបត់ជើងតូចឬក៏ការជិះចាប់ពេលរួមភេទ ណ៎យ៉ាងណានោះអានឹងគឺមិនប្រខក្តីទេណ៎មិនប្រខក្តីទេបានន័យថាវាអាចបកកឡើងដោយពពកមេរោគពពកប៉ាតរីឬក៏ពពកប៉ារាសិតណ៎ដែលវាទៅធ្វើឲ្យរលាកបំផ្លាញចិញ្ចាំងទ្វេមាសនឹងហើយណ៎ហើយពពកមេរោគប៉ាតរីប៉ារាសិតទាំងអស់នោះអាចជ្រៀតចូលទៅកាន់ទីជ្រៅបង្កបញ្ហាការធ្ងន់អញ្ចឹងឥឡូវនេះគឺថាបើសិនក្នុងករណីមានបញ្ហារៀងខុសប្រខក្តី ផ្នែករបស់ស្រ្តីហ្នឹងអាហ្នឹងបងបងប្អូនសូមអញ្ជើញមកដោះស្រាយចេញគុំទុកណាទុកអត់បានទេទុកណាអាហ្នឹងវាអាចត្រូវធ្វើការរោគវិនិច្ឆ័យអីតទៀតណាតែគ្រាន់តែលើកពយលជាលក្ខណៈរួមឲ្យបានដឹងអញ្ចឹងណាអឺក្នុងការដោះស្រាយនោះវិធីដោះស្រាយមានពីរវិធីដោះស្រាយគឺទីមួយប្រើប្រាស់ផលិតផលល ਹਾ បំពន់ដើម្បីឲ្យរាងកាយហ្នឹងវាសមត្ថភាពវាមានសមត្ថភាពខ្លាំងឡើងវិញណាព្រោះពេលខ្លះការរលាកផ្សេងផ្សេង អ្នកការរលាកផ្សេងៗវាវាច្រើនតែបកអការរលាកដោយសារតែរាងកាយនឹងវាធ្លាក់ចុះផងណាហើយវាម្យ៉ាងទៀតពពួកមេរោគបាក់តេរីដែលមាននឹងវាអាចបង្កបញ្ហាទៅដល់យើងនៅពេលដែលរាងកាយយើងធ្លាក់ហើយរាងកាយយើងបាត់បង់សមត្ថភាពស្ះពិធរវិជាតិដូច្នេះបានយើងត្រូវការប្រើប្រាស់អាហារបំពេញមួយចំនួនធំដើម្បីជួយឃើញណាប៉ុន្តែចំណុចទី2ក៏យើងត្រូវប្រើថ្នាំដែរបាទត្រូវបើថ្នាំដែរ ថ្ន <many> ាំព so, ពួកអង់ទីប៊ីយូទិកឬក៏ថ្នាំណាដើម្បីសម្លាប់មេរោគបាក់តេរីទាំងអស់នោះណាអញ្ចឹងថ្នាំទាំងអស់នេះណាគឺថាត្រូវការធ្វើរោគវិនិច្ឆ័យណាត្រូវការស៊ូនោមត្រូវការអឺណាដឹងឲ្យបានស៊ីជ្រៅទៅលើបញ្ហាហ្នឹងអញ្ចឹងការប្រើរវាងថ្នាំថ្នាំប៉ែតហ្នឹងណាហើយនឹងពពួកផលិតផលអាហារបំពោះនេះជួយធាក់ថាជួយបងបងបងអូនឲ្យជាពីជំងឺផ្នែកខាងស្ត្រីនឹងបានណាព្រោះកឡងមកជួយជួយច្រើនណាស់ បាទអ្នកដូចជាហ្នឹងគឺច្រើនតេកតងនឹងរោគស្ត្រីហ្នឹងបាទអញ្ចឹងបងបងប្អូនអាចតេកតងឥឡូវនិយាយពីផលិតផលផលិតផលដែលគួរប្រើណាគួរប្រើនេះគឺនេះ Spiroulina Maca នេះចាំបាច់ប្រើហេតុអីបានយើងចាំបាច់ប្រើប្រើដើម្បីឲ្យរាងកាយនឹងមានសមត្ថភាពផ្សះពិធធម្មជាតិឡើងវិញណាអញ្ចឹងយើងត្រូវប្រើហ្នឹងចំណុចមួយទៀតគឺផលិតផលដែលគួរប្រើហ្នឹងមានទឹក Chlorophyll បាទទឹក Chlorophyll ទឹក Chlorophyll នេះ ប្រើប្រាស់ដើម្បីឲ្យរាងកាយទៅអាល់កាឡាជាពិសេសប្រើក្នុងនេះណាដើម្បីផ្សះផងទឹក ক্লো រ៉ូហ្វីលហ្នឹងណាផ្សះផងវាជួយតម្រង់នោមផងវាជួយរាងកាយឲ្យទៅអាល់កាឡាអឺអ៊ីស្ទឺស៊ីនេះចាំបាច់ត្រូវប្រើដែរខាងມັນបានប្រឆាំងនឹងអាលិកបាទប្រឆាំងនឹងអាលិកចំណាយចំណាយទឹក ক্লো រ៉ូហ្វីលហ្នឹងក៏វាជួយទៅដល់ការធ្វើឲ្យអសកម្មទៅដល់មេរោគប៉ាតេរីហ្នឹងផងដែរឃើញទេព្រោះអាហ្នឹងវាជួយធ្វើឲ្យអាស៊ីតថយចុះ វាវាបង្កើតអាល់កាឡៃមេរុកមួយចំនួនធំប៉ាតេរីមួយចំនួនធំវាច្រើនតែស្ថិតនៅក្នុងកាឡែងដែលពោពេញទៅដោយអាស៊ីតតើកាលណាកាឡែងណាពោពេញទៅដោយអាស៊ីតពពួកមេរុកនេះច្រើនតែឡើងដៃឡើងខ្លាំងអញ្ចឹងបានយើងត្រូវប្រើប្រាស់ទឹកក្លររវាងបាទហើយផលិតផលផ្សេងៗទៀតដូចជាទឹកដោះគោដុំចាំបាច់ត្រូវប្រើបាទដើម្បីជួយពង្រឹងសមត្ថភាពរាងកាយបាទហើយមួយទៀតបាទអតិសុខស្រ័យមួយទៀតគឺ អឺទឹកអុកស៊ីហ្សែនបាទក្នុងរូបនេះមានប៉ុន្តែខ្ញុំអត់បានយកមកបង្ហាញដោយសារថ្ងៃមុនខ្ញុំយកពីនេះទៅឥឡូវគេអត់តាន់យកមកដាក់វិញបាទអញ្ចឹងអុកស៊ីហ្សែនណាក្នុងរូបមានឯដំណក់ទឹកអុកស៊ីហ្សែនអានឹងគឺចំបាច់ប្រើណាហេតុអីបានយើងចាំបាច់ប្រើពីព្រោះដំណក់ទឹកអុកស៊ីហ្សែនវាមានតួនាទីនៅក្នុងការសំឡាប់ពពួកមេរោគប៉ាតរីភ្នាក់ច្រើនពពួកមេរោគប៉ាតរីដែលបកការលាកជាពិសេសគឺដោយពពួកមេរោគផ្សិត ណ៎ពពួកប៉ាទ្រីផ្សេងផ្សេងទាំង lain ដែលបកការលាកនឹងច្រើនតែមិនត្រូវការអុកស៊ីហ្សែនទេពួកហ្នឹងគឺខ្លាចអុកស៊ីហ្សែនអញ្ចឹងកាលណាដាក់ទឹកអុកស៊ីហ្សែនចូលទៅមានចំនួនគ្រប់គ្រាន់មេរោគទាំងអស់ហ្នឹងគឺអាចស្លាប់បានណ៎អញ្ចឹងការប្រើប្រាស់ផលិតផលទាំងអស់នេះរួមជាមួយនឹងអសុទ្ធដែលខ្ញុំបាទនឹងធ្វើការចិញ្ញឲ្យទៅតាមបញ្ហាសុខភាពផ្សេងផ្សេងណ៎គឺជាបាទផ្នែកស្ត្រីនឹងគឺជាអញ្ចឹងហើយបើសិនបងបងប្អូនទាំងអស់ ដែលមានជំងឺណាតាក់តងទៅនឹងផ្នែកស្រ្តីនេះគឺថាតាក់តងមកបាទអាចពិគ្រោះយោបល់អីបន្ថែមទៀតណាហើយប្រាប់ឲ្យអស់នៅរោគសញ្ញាយ៉ាងណាពីពួកកុំខ្មាស់កុំអៀនពីពួកជំងឺហ្នឹងវាតាក់តងនឹងរឿងរាវរបស់ស្រ្តីរួចស្រាច់ទៅហើយឲ្យបើយើងមិនដោះស្រាយបើយើងមិនរੋវិធីនេកាទេវាអាចបង្កបញ្ហាសុខភាពនៅជាពិសេសហ្នឹងគឺថាបង្កបញ្ហាដល់យើងយើងពិបាកនឹងរកនៅ ណាស់នោះនៅដល់ដល់មិនមិនសុខសบายគេណែអញ្ចឹងបងបងប្អូនអាចទាក់ទងតាមប្រព័ន្ធទូរសាពបាទហើយនឹងតាមเพจណែតាម YouTube YouTube ផ្ដល់ចំណេះដឹងអាចទាក់ទងតាមเพจឬក៏តាមទូរសាពណែភ្លាមភ្លាមណែឬក៏តាម Facebook របស់ខ្ញុំបាទផ្ដាល់បាទបើសិនមានបញ្ហាអីសូមអញ្ជើញទំនាក់ទំនងបាទអញ្ចឹងសូមអរគុណហើយសូមជម្រាបលាសម្រាប់ព្រះទានបត្តិមួយនេះជួបគ្នានៅព្រះទានបត្តិក្រោយៗទៀត បាទកុំភ្លេចជួយ share តតគ្នាដើម្បីផ្ដល់ចំណេះដឹងតតគ្នាពួកអ្នកខ្លះគាត់អត់ដឹងអត់ដឹងគាត់ជាទ្រាំអញ្ចឹងទៅឬក៏ពេលខ្លះរអមន្តយោបាយដោះស្រាយអត់ត្រូវណាជំងឺបកាណដាទៅដាបទៅក៏មានបាទអញ្ចឹងសូមអរគុណសូមជម្រាបលាប៉ុណ្ណេះជួយជួបគ្នានៅវិធានបတ်ក្រោយក្រោយទៀតកុំភ្លេចជួយ share តតគ្នាផងបាទសូមជម្រាបលាបាទ